មានកណ្ដៅណែមកយកមលាហ្នឹងនេះអានេះវាចង់មកវិញលើមលាត្រកខ្សែកាបជារត់តែរត់មករហូតហ្នឹងអើឡើងភ្នំមកចាជីនេះមកលេងផៃផៃទៅពេលឥឡូវឥឡូវឃើញអូមកតែមកលេងជីដែរតាខ្ញុំជីដែរមកលេងបើមកលេងវាត្រង់ញ៉េទៅទៅលើអាទួលនោះទៅចុះវិញនេះឡើងទៀបមកខួរវិញ